ផ្កាយ5ហ្នឹងខ្ញុំទៅឡើងផ្កាយ5មួយថ្ងៃហ្នឹងប៉ុន្តែផ្កាយ5ហ្នឹងធ្លាប់ពាក់ពីមុនហើយហើយព្រះមហាក្សត្រព្រះអង្គបានទតឃើញថាកាលពីមុនហ្នឹងផ្កាយ5ហើយទម្លាក់មួយសាក់ម្នាក់ឲ្យធ្លាក់ចឹងទេម្សិលមួយថ្ងៃនេះព្រះមហាក្សត្រពិធីសក្ការៈរបស់យើងបានប្រទានឧត្តមសេនីយ៍នាយឧត្តមសេនីយ៍ផុតលេខផ្កាយមាស5ជូនទៅសម្ដេចជាស៊ីមប្រទានទៅសម្ដេចជាស៊ីមប្រទានទៅសម្ដេចហេងសំរិនហើយប្រទានមកខ្ញុំប្រកាសណាខ្ញុំផ្កាយ5ប៉ុន្តែមិនពាក់ទេណាអេត្រូវការពាក់ដល់ថ្ងៃពាក់អាវទាហានវាត្រូវតែពាក់ឥឡូវត្រូវយកអាវចេញទៅអាអាវពីមុនហ្នឹងផ្កាយ4ផ្កាយ4ហ្នឹងត្រូវយកទៅរៀបចំផ្កាយ5ទាំងអស់ព្រោះទៅព្រំដែនទៅសួរសុកទុកកងតបហើយពាក់ផ្កាយ5ទៅណាផ្កាយ5ប៉ុន្តែសុំកុំសង្ឃឹមប្រាប់ឲ្យហើយអត់មានតិចតែឃើញអស់អ្នកធំ3នាក់ហ្នឹងពាក់ផ្កាយ5នាំគ្នាសុំឡើងផ្កាយ5ហ្នឹងគ្មានកន្លែងឲ្យទេកុំចង់មកផ្កាយ5អីគេដែរណាផ្កាយ5ហ្នឹងប្រហែលជានៅក្នុងមួយរជ្ជកាលហ្នឹងគឺមានតែ3នាក់ហ្នឹងទេណាអាហ្នឹងគឺសុំប្រាប់ទុកឲ្យហើយទៅនាំគ្នាថាអញផ្កាយ4ហើយសុំឡើងផ្កាយ5គេដែរកុំសង្ឃឹមកុំឃើញមេឡើងដល់ណាចង់ឡើងដល់នោះដែរនោះហើយនេះជាករណីពិសេសជាករណីពិសេសហើយអរគុណចំពោះព្រះមហាក្សត្រទីសក្ការៈហើយបញ្ហានេះខ្ញុំមិនមានអីដែលជាតេតិនជាមួយនឹងបញ្ហានយោបាយអីធំធេងនោះទេដឹងហើយឯកសារសម្ងាត់នោះដឹងហើយមាននៅក្នុងដៃរយៈពេលយូរហើយណាគាត់ទៅប្រាប់ទៅអ្នកជិតខាងរបស់យើងប្រាប់ថាឯកសារសម្ងាត់នោះដែលកំពុងនៅច្បងច្បល់ហ្នឹងគឺមាននៅនេះយូរហើយយូរកែលមកហើយដែរផែនការធ្វើអីនោះរាប់តាំងអាផែនការ1400លានបាតហ្នឹងដោយសារតែដឹងអញ្ចឹងទៅបានជប់យកព្រោះនៅក្នុងហ្នឹងអាផែនការ1400លានបាតហ្នឹងគឺសម្រាប់ធ្វើបាបយើងអញ្ចឹងបានដាក់មកបាយឈប់យកបណ្ដោយណាកុំស្មានតែធ្វើអីគេមិនដឹងគ្រាន់តែថាគេមិនតបតតែប៉ុណ្ណឹងទេហើយសូមឲ្យគិតគូរខ្លួនឯងទៅណាចង់តំណាក់រងយ៉ាងម៉េចអីយ៉ាងម៉េចហើយកម្ពុជាត្រៀមកំដរជានិច្ចចង់ល្អទៅល្អចង់អាក្រក់អាក្រក់អាហ្នឹងវារឿងណាតែយើងមិនចង់អាក្រក់ទេគឺសំណូមពរចង់ល្អណាប៉ុន្តែគឺមិត្តភក្តិរបស់យើងគឺគេអាហ្នឹងគេគិតតាមរបៀបមួយបំផ្លាញមកមើលក្នុងអាសេណារីយ៉ូស្រឿននៅទទួលបានណាអាប្លង់ទៅតឹងណាឡានេះកើតអានេះអានេះកើតអានេះគុណសម្បត្តិចេះគុណវិបត្តិចេះអានេះគុណសម្បត្តិចេះគុណវិបត្តិចេះឃើញ1400លាននៅក្នុងនេះដោយសារតែអញ្ចឹងទៅបើខ្ញុំខោកមកឃ្លុះនិយាយឲ្យច្បាស់ទៅកុំឲ្យវាបបាពេករកស៊ីជាមួយគ្នាចេះធ្វើបាបគ្នាណាមិនត្រង់ណាហើយមិនត្រង់តែមានតែមួយក្រុមតូចហ្នឹងទេមួយក្រុមតូចខ្ញុំគ្រាន់តែប្រាប់ថាខ្ញុំជូនទៅនឹងទៅខ្ញុំមានឯកសារអស់ហ្នឹងតែកាលនេះមិននិយាយទេទុករឿងហ្នឹងឲ្យខាងភាគីខាងនោះនាំគ្នានិយាយទៅណាឯកសារសម្ងាត់ប៉ុន្តែមានមកដល់កម្ពុជាហើយណាហើយមកដល់យូរកែលហើយយើងក៏បានដឹងថាអា1400លានបាតហ្នឹងជាឆ្អឹងថ្នាក់កំពង់កបានតែយើងមិនទទួលយកកុំស្មានថាកម្ពុជាខ្វះចារកម្មណាស់ណាផ្នែកស៊ើបអង្កេតណាស់លើបញ្ហាហ្នឹងណាអាហ្នឹងគឺសូមបញ្ជាក់អេមិនមែនថ្ងៃនេះមកនិយាយជាមួយហើយក្នុងហ្នឹងក៏មានបង្ហើបទៅដឹងទៅពឹងវៀតណាមឲ្យមកនិយាយជាមួយកម្ពុជាណែវាឆ្ងាញ់អាថ្នាក់បានទៅពេលហ្នឹងខ្ញុំប្រាប់អាដាមនាងវ៉ាន់លីងថាកុំអត់ទេគេថានឹងស្វែងរកបុគ្គលទី3ឬប្រទេសទី3ហើយសម្រេចជ្រើសរកវៀតណាមដើម្បីឲ្យមកជួយនិយាយជាមួយខ្ញុំជួយនិយាយជាមួយកម្ពុជាសូមកុំសង្ឃឹមហើយមិនមែនថ្ងៃនេះមកបើកការដ្ឋានជាមួយវៀតណាមដើម្បីទៀមតាមទៅខាងលិចនោះទេណាប៉ុន្តែធ្វើនយោបាយកុំល្ងងពេកណាខ្លួនឯងគិតសេណារីយ៉ូអាក្រក់ណាស់រហូតដល់ត្រៀមសង្គ្រាមប្រឆាំងកម្ពុជាណាខ ខ្ញុំមិនថាអីទេកំដរបានរហូតហើយខ្ញុំគ្រាន់តែបញ្ជាក់ថានៅទីនេះខ្ញុំសល់អាណត្តិជិត4ឆ្នាំទៀតអាណត្តិជិត4ឆ្នាំទៀតមើលដល់ខែ7ឆ្នាំ2013ប៉ុន្តែរដ្ឋាភិបាលត្រូវបង្កើតដល់ទៅខែ9នោះមិនបោះថ្ងៃហ្នឹងបង្កើតស្អែកទេណាគេមានរយៈពេលប្តឹងតវ៉ាមានរយៈពេលប្រកាសលទ្ធផលក្រៅផ្លូវការលទ្ធផលផ្លូវការប្រកាសចំនួនបេក្ខជនជាប់ឆ្នោតបានរួចហើយបានគេទៅប្រជុំសភាប្រជុំសភាហើយបានគេចាប់ផ្ដើមរៀបចំរដ្ឋាភិបាលបើអញ្ចឹងអំណាចរបស់ខ្ញុំស្ថិតនៅជាទៀងទាត់និងនឹងណក្នុងរយៈពេលនេះរហូតទៅដល់ពេលនោះទៀតហើយទៅដល់ពេលនោះការប្រកួតប្រជែងមួយនឹងចាប់ផ្ដើមបន្តទៀតអានឹងនៅរយៈពេលយូររយៈពេលយូរប៉ុន្តែគឺយ៉ាងណាក៏ដោយប្រទេសរបស់យើងមានសន្តិភាពមានស្ថិរភាពខាងនយោបាយគ្រប់គ្រាន់ដើម្បីបម្រើឲ្យការអភិវឌ្ឍវិស័យសេដ្ឋកិច្ចនិងសង្គមហើយឆ្នាំនេះយើងមានស្បៀងហើយរហូតទៅដល់ការនាំចេញលើសពី2លានតោនហើយបើយើងធ្វើបានល្អនៅពេលខាងមុខដោះស្រាយទឹកបង្កើនរដូវដាំដុះនិងប្រព័ន្ធវប្បកម្មដល់ក្នុងហ្នឹងថ្ងៃនេះយើងបានបង្កើតនៅតំបន់សម្រាប់ផលិតជីបម្រើឲ្យវិស័យកសិកម្មដែលមានសមត្ថភាពផលិតរហូតដល់កន្លះលានតោននៅពេលខាងមុខនេះពេលខាងមុខ2ឆ្នាំខាងមុខយើងនឹងសម្រេចបានកិច្ចការនេះហើយក្រៅពីអ្នកធ្វើការនៅនេះអាបណ្ដាញចែកចាយទូទាំងប្រទេសបង្កើតសេវាកាន់តែស្អីក៏ដោយបង្កើតរឿងមួយគឺវាតែងតភ្ជាប់គ្នារលេឥឡូវកម្មករ500នាក់ធ្វើការនៅនេះតម្រូវឲ្យអ្នកមានអ្នកលក់បាយក្បែរហ្នឹងទៀតយ៉ាងទេដំណើរការសេដ្ឋកិច្ចក៏ចេះតែបន្តទៅមុខជាមួយនឹងសុខសន្តិភាពស្ថិរភាពខាងនយោបាយហើយយើងអត់មានអាវក្រហមអាវលឿងអាវខៀវទេវើយណានិយាយច្បាស់ពិតមែនតែក្នុងឯកសារសម្ងាត់របស់អ្នកឯងបាននិយាយថាទោះជាក្រសួងការបរទេសមិនឯកភាពឲ្យធ្វើរដ្ឋប្រហារនៅកម្ពុជាតាមរយៈក្រុមអាមាត្យក៏ដោយដែលគេកំពុងដំណើរការណែនិយាយខុសហើយវាយតម្លៃខុសហើយណាសាកលបងលោកមើលស្រុកខ្មែរនោះណាបើលួចសម្រាប់ហ៊ុនសែនហ្នឹងអាចបានប៉ុន្តែងាយត្រូវហ៎បាញ់ខុសខ្ញុំផ្ដាំទៅណែឯងវិញកុំសម័យសម័យហើយខ្ញុំដឹងមុខសញ្ញាណាធ្វើអារឿងហ្នឹងហើយទីក្រុងបាងកកជាអ្នកណាខ្ញុំប្រាប់ណែឯងសុំកុំសម័យសម័យតទៅទៀតគិតដោះស្រាយតែខ្លួនឯងនឹងឲ្យបានទៅកុំមករវល់រឿងកម្ពុជាព្រោះឯកសារសម្ងាត់គេចេញជាបន្តតែកម្ពុជាឯនោះគេចេញតាមអ៊ីមែលទេចេញទៅតាម website តែឯនេះមានឯកសារតដៃហើយរឿងនេះក៏មានមួយច្បាប់ដែរយកទៅកុំផ្សព្វផ្សាយអីមើលទៅទុកនៅក្នុងទៅហើយខ្ញុំក៏ថ្វាយព្រះមហាក្សត្រព្រះអង្គទតដែរដើម្បីឲ្យដឹងចរិតរបស់មេដឹកនាំអ្នកជិតខាងរបស់យើងវាអាក្រក់ប៉ុណ្ណាចេះត្រៀមរៀបចំចុងហើយជាពិសេសអាផែនការសម្លាប់គ្នានោះសម្លាប់ឲ្យបាននៅចុងឆ្នាំ2009ឬមុនខែមេសាឆ្នាំ2010ផែនការនេះវាអាក្រក់អាក្រៃពេកលើកលែងឲ្យគ្នាទៅអីរួមជាតិទៅអីមិនក៏តាមដល់ប៉ុណ្ណឹងពេកតាមដល់ប៉ុណ្ណឹងពេករួចហើយមកតែរឿងជាមួយនឹងហ៊ុនសែនរឿងជាមួយហ៊ុនសែនរឿងជាមួយអើរឿងក៏រឿងមានតែខ្ញុំប្រកាសថាព្រោះនេះខ្ញុំមិននេះទេគាត់ថាសូមឲ្យខាងនោះដឹងថាខាងនេះមានឯកសារហើយមានឯកសារខ្លះមានលើសពីអ្វីដែលខាងនោះដឹង។ ព្រោះកាលនោះចេញឯកសារមួយមកដឹងតាំងពីអាចំណុចអាកំភ្លើងយើងដាក់នៅណាអីណានោះបាច់យល់ហើយថាបើអ្នកឯងដឹងពីខ្ញុំខ្ញុំក៏ត្រូវដឹងពីអ្នកឯងដែរណាកំណត់អ្នកឯងបែបណាហើយកំណត់អាក្រក់ណាមិនទម្លាប់មានរដ្ឋាភិបាលណាដែលមានកំណត់អាក្រក់បែបនេះទេណាអាហ្នឹងខ្ញុំកណាខ្ញុំមានប៉ុណ្ណឹងទៅចុះណាហើយថ្ងៃនេះក៏មានសំណូមពរឲ្យខ្ញុំប្រកាសណាខ្ញុំសហគមន៍ត្រួតត្រងសាលាបឋមសិក្សាសំរោងធំឃុំសំរោងធំសូមគោរព។